ចំណុចទី2បើវៀតណាមចាត់ទុកថាកម្ពុជាជាមិត្តនោះវៀតណាមអត់ត្រូវប្រើកម្លាំងទ័ពមកបាញ់ថ្នាំទេហើយខ្ញុំមិនជឿថាប្រជាជនវៀតណាមមកបាញ់ទេកុំភ្លេចទ្រឹស្ដីវៀតណាមប្រជាជនវៀតណាមម្នាក់កងទ័ពម្នាក់អញ្ចឹងការមកបំផ្លាញដំណាំខ្មែរនេះគឺជាការរំលោភអធិបតេយ្យភាពខ្មែរមួយហើយអញ្ចឹងកន្លែងនេះបើសិនណាជាមេដឹកនាំខ្មែរឆ្លើយខុសប្រជាពលរដ្ឋខ្មែររងគ្រោះទ្វេដងរងគ្រោះទី1ត្រូវបានភាគីវៀតណាមជាអ្នករំលោភរងគ្រោះទី2គឺរដ្ឋអំណាចខ្លួនឯងមិនបានការពារពលរដ្ឋខ្លួនហ្នឹងខ្ញុំសូមបញ្ជាក់តែហ្នឹងបើសិនណាជាយើងខ្វះស្អីពាក្យនិយាយបើយើងថាកន្លែងនេះជាកន្លែងដែលមិនទាន់ច្បាស់លាស់អញ្ចឹងខ្ញុំនឹងធ្វើកំណត់ទូតមួយនេះភាសាទូតខ្ញុំនឹងធ្វើកំណត់ទូតមួយដើម្បីឲ្យភាគីវៀតណាមធ្វើបទបង្ហាញមកដល់ភាគីយើងក្នុងការបាញ់ថ្នាំសម្លាប់ដំណាំរបស់ប្រជាពលរដ្ឋខ្មែរនេះធូរបាត់ហើយឃើញនេះភាសាហ្នឹងធូរបាត់ហើយអញ្ចឹងកាលណាយើងនិយាយទៅមិនប្រយ័ត្នអាហ្នឹងវាមានបញ្ហាដល់ជាតិរបស់យើងហើយបើយើងពិនិត្យមើលថែមទៀតកន្លែងនេះថារឿងកើតឡើងសុទ្ធតែនៅពេលដែលផ្ទៃក្នុងខ្មែរយើងនេះមានចំនួនឲ្យតែផ្ទៃក្នុងរវាងគណៈបកក្រៅរដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចមានបញ្ហារកម្មរកូសនឹងគ្នាគឺអ្នកចិត្តខាងគេតែងតែឆក់ឱកាសចំណេញពីយើងអញ្ចឹងសូមឲ្យយើងទាំងអស់គ្នារួមគ្នាគិតថាទឹកដីជារបស់យើងបាទលោកនិតត្រង់ចំណុចដែលលោកនិតបានលើកឡើងថារដ្ឋាភិបាលកម្ពុជានឹងគឺបែរជាលើកឡើងថាប្រជាពលរដ្ឋខ្មែរនឹងជាអ្នកទៅធ្វើដំណាំធ្វើចំការនៅលើទឹកដីយួនទៅវិញហ្នឹងហើយត្រង់ចំណុចដែលចោតពលរដ្ឋខ្មែរខ្លួនឯងវិញហ្នឹងហើយមិនបានចុះទៅស៊ើបទៅស្រាវជ្រាវឲ្យបានពិតប្រាកដបែរជាចេញសេចក្តីថ្លែងការណ៍ចឹងវិញហ្នឹងកន្លែងនេះអាចថាជាការជន់ឈ្លីគំនិតជាតិនិយមមិនបានបណ្ដុះគំនិតជាតិនិយមហើយជន់ឈ្លីគំនិតជាតិនិយមខ្មែរទៀតអាចថាអញ្ចឹងបានណាបាទកន្លែងនេះរងគ្រោះធ្ងន់ណាស់ទី1បើយើងគ្មានការស្រាវជ្រាវច្បាស់លាស់ប្រជាជនយើងនឹងរងគ្រោះទឹកដីយើងក៏បាត់បង់ហើយបើយើងគ្មានដំណោះស្រាយច្បាស់លាស់ទេយើងជាអ្នករងគ្រោះហើយយើងជាអ្នកទោសប្រវត្តិសាស្ត្រកុំភ្លេចកន្លែងនេះអញ្ចឹងហើយយើងពិនិត្យមើលថានៅពេលបច្ចុប្បន្ននេះមានបញ្ហានេះកើតឡើងភាគីវៀតណាមគេអត់និយាយអញ្ចឹងនៅពេលដែលយើងទាស់គ្នាផ្ទៃក្នុងវាហាក់បីដូចជាសត្វភេយកត្រីទៅចែកនឹងចចកអញ្ចឹងអញ្ចឹងបើយើងនិយាយអ្វីមួយធ្វើឲ្យខាតយើងកុំនិយាយល្អជាងបាទខាតបងល្អជាងអញ្ចឹងបញ្ហានេះយើងត្រូវគិតថាតើយើងត្រូវរួមគ្នាដោះស្រាយយ៉ាងណាអញ្ចឹងហើយបានជានៅពេលថ្មីនេះខ្ញុំឃើញលិខិតរបស់អាដាមសានវ៉ាន់ស៊ីផ្ញើជូនទៅសម្ដេចនាយករដ្ឋមន្ត្រីដើម្បីសន្ទនាគ្នាពីរឿងបញ្ហាព្រំដែននេះគឺខ្ញុំសប្បាយរីករាយណាស់ក្នុងនាមខ្ញុំអ្នកវិទ្យាសាស្ត្រគឺខ្ញុំស្វាគមន៍ចំពោះវប្បធម៌សន្ទនាដោះស្រាយបញ្ហាជាតិនេះជាការត្រឹមត្រូវមួយក្នុងវប្បធម៌សន្ទនាបាទលោកនិតបានលើកឡើងហើយថាប្រជាប្រដ្ឋខ្មែរនឹងកំពុងតែបាត់ព្រលឹងហើយសម្រាប់បញ្ហាជាតិទាំងមូលនឹងគឺម្នាក់នឹងគិតតែភាគច្រើននឹងគឺគិតតែពីបញ្ហាផលប្រយោជន៍ផ្ទាល់ខ្លួនឯសម្រាប់បញ្ហាសមូហភាពនោះគឺលែងសឹងតែលែងខ្វល់ទៅហើយអញ្ចឹងបើពលរដ្ឋខ្មែរបាត់ព្រលឹងជាតិទៅហើយហ្នឹងតើការបណ្ដុះជាតិនិយមហ្នឹងគឺត្រូវធ្វើបែបណាដើម្បីឲ្យវាបានជោគជ័យហ្នឹងអរគុណកន្លែងនេះទី1គឺផ្ដើមចេញពីអ្នកដឹកនាំប្រទេសធ្វើជាគំរូមុនគេបាទធ្វើជាគំរូមុនគេបន្ទាប់មកទៀតគឺដាក់បញ្ហានេះចូលក្នុងប្រព័ន្ធអប់រំប្រទេសណាក៏គេដាក់បញ្ហាជាតិចូលក្នុងប្រព័ន្ធអប់រំនេះដើម្បីឲ្យកូនចៅចំនួនក្រោយគាត់បានយល់ឥឡូវហ្នឹងឧទាហរណ៍ថាយើងនិយាយពីព្រំដែនយើងនិយាយពីព្រំដែនមិនបើយើងអត់ស្គាល់វត្តសាស្ត្រផងមិនដឹងព្រំដែនកន្លែងណាផងអាហ្នឹងហើយដែលខ្ញុំចង់និយាយថាដើម្បីបណ្ដុះគំនិតហ្នឹងគឺត្រូវទៅនាំមើលឲ្យដល់ព្រំដែនបើខ្ញុំមិនច្រឡំទេគឺមានខាងសាស្ត្រាចារ្យនៅខេត្តសរិនគាត់បានមកជួបខ្ញុំហើយខ្ញុំសួរគាត់និយាយប្រាប់ខ្ញុំថានិស្សិតថៃគឺត្រូវបានក្រសួងវប្បធម៌ថៃជាមួយនឹងក្រសួងអប់រំនឹងបង្ហោះផែនទីឲ្យពួកគេដឹងតែម្ដងពេលរៀនពីបញ្ហាភូមិវិទ្យាគឺគេនាំមកមើលព្រំដែនតែម្ដងសូម្បីតែប្រវត្តិសាស្ត្រប្រាសាទព្រះវិហារក៏គេថារបស់គេឃើញទេអញ្ចឹងគេអត់មានប្រវត្តិសាស្ត្រផងគេកន្លែងរៀនបានចុះរឿងអីគ្រាន់តែកូនខ្មែរបោះខ្លួនឯងឲ្យរៀនបានបាទ
ត្រង់ចំណុចហ្នឹងបញ្ហាជាតិនិយមហ្នឹងយើងមើលឃើញថាដូចជាមានការដើរខុសផ្ទុយពីប្រទេសជិតខាងយើងប្រទេសគេលោកបណ្ឌិតបានលើកឡើងថាបើរៀនភូមិវិទ្យាគឺគេដឹកនិស្សិតសិស្សគេហ្នឹងទៅមើលឲ្យឃើញផ្ទាល់ជាក់ស្ដែងថាព្រំដែនហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងបើងាកមកប្រទេសកម្ពុជាវិញរៀនភូមិវិទ្យាប្រវត្តិសាស្ត្រហ្នឹងវាស្ទើរតែបង្ហាញហ្នឹងវាអត់វាមិនបានគ្រប់ជ្រុងចូលទៅទៀតកុំថាឡើយហ្នឹងនាំនិស្សិតសិស្សនិស្សិតហ្នឹងទៅមើលព្រំដែនឲ្យឃើញដូចនៅថ្ងៃនេះអញ្ចឹងខាងលោកម៉ៅពិសេសដែលជាប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាហ្នឹងដែលដឹកនាំនិស្សិតជាង150នាក់ទៅកាន់ព្រំដែនទៅមើលតំបន់ដែលកំពុងមានបញ្ហាហ្នឹងគឺចេញលុយកប៉ៅខ្លួនឯងទៅទៀតហើយមានការចូលរួមបរិច្ចាគអីខ្លះពីបងប្អូនខ្មែរហ្នឹងហើយត្រង់ចំណុចនេះមិនបានវាមានការខុសប្លែកការគិតខុសប្លែកនេះរវាងអ្នកដឹកនាំបរទេសនិងអ្នកដឹកនាំខ្មែរយើងហ្នឹងកន្លែងនេះខ្ញុំចង់បញ្ជាក់បន្តិចត្រង់ថារឿងបញ្ហាឲ្យស្គាល់ប្រវត្តិសាស្ត្រគឺមួយរយៈកន្លងមកនេះក្នុងប្រព័ន្ធក្រសួងអប់រំលោកបានបញ្ចូលតែប្រវត្តិសាស្ត្រផ្នែកអន្តរជាតិហើយទើបតែថ្មីក្រោយប្រហែលឆ្នាំចុងក្រោយនេះក្រសួងអប់រំបានបញ្ចូលនៅប្រវត្តិសាស្ត្រខ្មែរខ្លះអញ្ចឹងហើយយើងសង្កេតឃើញថាយើងមានការវិវត្តខ្លះអញ្ចឹងរបត់នៃបញ្ហាដឹកនាំរបត់នៃការកសាងប្រទេសវាមានរបត់របស់វាអញ្ចឹងយើងសង្កេតឃើញថាសំខាន់រឿងផ្នត់គំនិតយើងសង្កត់ធ្ងន់នៅលើផ្នត់គំនិតដែលផ្នត់គំនិតយើងមួយរយៈកន្លងមកដែលតែងតែផ្ទុយគ្នាហ្នឹងយើងមើលគ្រាន់តែសុភាសិតយើងហ្នឹងលើកមកហ្នឹងធ្វើឲ្យយើងហ្នឹងបាត់ឆន្ទៈបាត់ហើយឧទាហរណ៍ថាកុំយកពងមាន់ជល់នឹងថ្មគេអញ្ចឹងធ្វើឲ្យយុវជនចំនួនក្រោយហ្នឹងគាត់បាត់គំនិតបាត់ហើយឲ្យតែមានអ្នកណាលេចធ្លោបន្តិចក្តិចត្រួយបាត់អញ្ចឹងអានយោបាយក្តិចត្រួយហ្នឹងហើយដែលធ្វើឲ្យខ្មែរយើងដើរផ្លូវខុសគ្នាឲ្យតែយើងមិនដាក់តម្កល់ជាតិជាធំនឹងហើយដែលធ្វើឲ្យយើងដើរផ្លូវផ្សេងគ្នាឃើញទេបើយើងគិតថាជាតិរបស់យើងទាំងអស់គ្នាយើងបើកលាតត្រដាងទៅប៉ុន្តែការលាតត្រដាងនៃព្រំដែននេះមានក្រឹតក្រមរបស់គេឧទាហរណ៍ថាបើយើងគ្រាន់តែទៅឲ្យមើលឃើញយើងគ្រាន់តែទៅដឹងអានឹងគួរតែបើកទលាយទៅយើងកុំទៅបំផ្លាញហើយយើងនឹងសិក្សាប្រវត្តិសាស្ត្រសិក្សាផែនទីឲ្យបានច្បាស់ទៅព្រោះបច្ចុប្បន្ននេះពិភពលោកមានតែមួយទេរួមហើយអត់មានចែកជាពីរកាលមុនមានប្លុកសេរីប្លុកកុម្មុយនីសអីទៀតទេអញ្ចឹងច្បាប់អន្តរជាតិមានអញ្ចឹងហើយបានជាបើកទលាយទៅហើយអ្នកទៅមើលហ្នឹងក៏មើលដោយសន្តិវិធីមើលដើម្បីរកដំណោះស្រាយកាលណាយើងទៅបំផ្លាញបញ្ហាផោះតាងផ្សេងហ្នឹងធ្វើឲ្យយើងនឹងមានចំនួនជាមួយនឹងប្រទេសជិតខាងទៅវិញអញ្ចឹងកន្លែងហ្នឹងយើងគួរតែបើកទលាយទាំងអស់គ្នាដើម្បីដឹងពីព្រំដែនយើងទាំងអស់គ្នាមិនថាខាងលិចខាងកើតអីទេគឺយើងត្រូវដឹងទាំងអស់គ្នាព្រោះប្រទេសយើងទាំងអស់គ្នាបាទលោកបណ្ឌិតមានការលើកឡើងថាការដែលអ្នកដឹកនាំខ្មែរបច្ចុប្បន្ននេះដែលយើងដឹងហើយថាមានអតីតតាំងពីឆ្នាំ1979ហ្នឹងគឺកើតឡើងដោយសារបរទេសជាអ្នកជួយជ្រោមជ្រែងឲ្យខ្លាយទៅជាអ្នកដឹកនាំអីចឹងហើយដោយសារតែបញ្ហាហ្នឹងហើយទើបធ្វើឲ្យគាត់ហ្នឹងមិនអាចបណ្ដុះគំនិតទៅដល់ពលរដ្ឋហ្នឹងឲ្យមានគំនិតជាតិនិយមនៅពេលណាដែលពលរដ្ឋមានគំនិតជាតិនិយមគឺពិបាកនឹងដោះស្រាយទៅតាមការទាមទាររបស់ប្រជាពលរដ្ឋដូចជាបញ្ហានិគមជនយួនមករស់នៅច្រើនលើសលប់នៅក្នុងប្រទេសកម្ពុជាដែលខុសច្បាប់អីចឹងហើយបញ្ហាព្រំដែនជាតបាត់អីចឹងទៅហើយតែអ្វីដែលគេលើកឡើងហ្នឹងលោកនិតយល់យ៉ាងណាដែរខ្ញុំគិតឃើញថាមិនសំខាន់លើអ្នកណាដឹកនាំឯងសំខាន់លើឆន្ទៈថាតើមេដឹកនាំនោះមានការដឹកនាំផ្លាស់ប្ដូរមានប្រជាធិបតេយ្យមានការដឹកនាំធ្វើឲ្យប្រទេសរីកចម្រើនយុវជនមានការងារធ្វើការគោរពច្បាប់ត្រឹមត្រូវឬយ៉ាងណាអញ្ចឹងយើងពិនិត្យមើលទៅលើប្រទេសនៅលើពិភពលោកដែលការផ្លាស់ប្ដូរគ្មានយុទ្ធសាស្ត្រច្បាស់លាស់ធ្វើឲ្យប្រទេសនោះមានការបាត់បង់នៅសន្តិភាពទៅវិញទេអញ្ចឹងខ្ញុំនិយាយនេះក្នុងតាមបែបវិទ្យាសាស្ត្រសូមបងប្អូនកុំគិតថាខ្ញុំកាន់ជើងខាងណាព្រោះយើងគិតចេះទៅវិញថាសំខាន់អ្នកដឹកនាំមានឆន្ទៈជាតិពិតប្រាកដធ្វើឲ្យប្រទេសរីកចម្រើនធ្វើឲ្យប្រជាពលរដ្ឋមានការងារធ្វើសម្បូរសប្បាយធ្វើឲ្យប្រជាពលរដ្ឋមានសេចក្តីសុខ
ធ្វើឲ្យប្រទេសជាតិមានអធិបតេយ្យភាពមិនចំណុះនយោបាយណាទាំងអស់នោះអ្នកណាដឹកនាំក៏បានដែរហេតុអីបានខ្ញុំនិយាយដូចនេះយើងឧទាហរណ៍ប្រទេសច្រើនណាស់នៅពិភពអារ៉ាប់យើងមើលដោយសារការទាមទារការផ្លាស់ប្ដូរដោយគ្មានយុទ្ធសាស្ត្រធ្វើឲ្យប្រទេសទាំងនោះជួបនៅសង្គ្រាមស៊ីវិលរហូតមកដល់បច្ចុប្បន្នអញ្ចឹងកន្លែងនេះសូមពៀវនាយុវជនក៏ដូចជាបងប្អូនខ្មែរទាំងអស់ត្រូវយល់ឲ្យច្បាស់ពីបញ្ហានេះបើសិនណាជាយើងមិនបានគិតឲ្យច្បាស់ពីបញ្ហាជាតិទេយើងនឹងជួបប្រទះដូចបដិវត្តអារ៉ាប់អញ្ចឹងយើងមើលដូចជាលីប៊ីដូចជាអ៊ីរ៉ាក់យើងបច្ចុប្បន្ននេះនៅសេរីយើងមើលសុទ្ធតែជួបប្រទះនៅបដិវត្តពណ៌ទាំងអស់ដែលយើងមិនមានយុទ្ធសាស្ត្រមិនមានការគិតថាការផ្លាស់ប្ដូរវាកើតឡើងស្អីខ្លះនោះដែលធ្វើឲ្យយើងជួបប្រទះនៅបញ្ហាស្មុគស្មាញដោយប្រទេសទាំងអស់នោះគឺសប្តាហ៍ថ្ងៃនេះកើតនៅសង្គ្រាមស៊ីវិលអញ្ចឹងហើយបានជាយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យមានប្រទេសហ្នឹងមានសុខសន្តិភាពហើយមានដឹកនាំមានការផ្លាស់ប្ដូរតាមឆន្ទៈរាស្ត្របាទលោកបណ្ឌិតតើលោកបណ្ឌិតអាចជម្រាបបានទេបើយើងនិយាយពីឋានៈដឹកនាំកម្ពុជាវិញបច្ចុប្បន្នហ្នឹងមានលក្ខណៈជាតិនិយមពិតប្រាកដហើយណាខ្ញុំគិតថាកន្លែងនេះមេដឹកនាំមិនគាត់មិនគិតទេគាត់គិតប៉ុន្តែគិតក្នុងកម្រិតណាមួយនេះយើងមិនដឹងទេប៉ុន្តែគ្រាន់តែបញ្ហាឃើញថាយើងពីមុនរហូតមកដល់បច្ចុប្បន្ននេះយើងគ្រាន់តែឃើញថាខ្មែរយើងអត់ដែលឃើញចំណេញអ្វីពីបញ្ហាព្រំដែននេះឃើញតែត្រូវបានប្រទេសជិតខាងរំលោភអញ្ចឹងខ្ញុំគិតថាគំនិតជាតិនិយមនេះវាទលាយអញ្ចឹងគាត់គិតកម្រិតណានោះយើងមិនដឹងទេប៉ុន្តែគ្រាន់តែខ្មែរយើងមិនដែលចំណេញពីរឿងបញ្ហាព្រំដែននេះរហូតមកដល់បច្ចុប្បន្ននេះតាំងពីព្រំដែនខាងកើតតាំងពីព្រំដែនខាងលិចគឺត្រូវបានប្រទេសជិតខាងរំលោភជានិច្ចអញ្ចឹងកន្លែងនេះទាល់តែខ្មែរនឹងឯកភាពជាតិតែមួយទើបអាចរកដំណោះស្រាយបាននៅការកសាងជាតិនៅការការពារអធិបតេយ្យភាពរបស់ខ្លួនបាទធ្វើម៉េចទៅដើម្បីឲ្យខ្មែរនឹងមានឯកភាពជាតិតែមួយដើម្បីឲ្យយើងអាចថែរក្សាអធិបតេយ្យភាពជាតិបានណាកន្លែងនេះយើងសិក្សាពីចំណុចទី1យើងត្រូវគិតពីខ្មែរតែមួយយើងកុំគិតពីការសងសឹកបើយើងគិតពីការសងសឹកយើងគិតពីគំនុំគុំគួនយើងអត់អាចឯកភាពជាតិបានទេនេះជាចំណុចទី1ចំណុចទី2យើងត្រូវគិតពីអ្វីដែលមានស្រាប់ហើយនឹងអ្វីដែលយើងត្រូវយកគំរូពីបរទេសមកធ្វើជារបស់ខ្មែរយើងមិនមែនចង់យកបោះគេមកទាំងដុំទេប៉ុន្តែយើងយកគំរូអ្នកបច្ចេកទេសឧទាហរណ៍ថាតើជប៉ុនគេធ្វើម៉េចដើម្បីឲ្យប្រទេសគេរីកចម្រើនអញ្ចឹងយើងត្រូវសហការគេមកសុំគេមកដើម្បីឲ្យគេជួយសហការយើងនឹងរឿងបញ្ហាព្រំដែនថាតើប្រទេសណាដែលមានឥទ្ធិពលលើពិភពលោកថាតើប្រទេសណាដែលគេចេះបច្ចេកទេសគឺយើងយកអន្តរជាតិមកប្រើព្រោះយើងសពថ្ងៃហ្នឹងកំពុងតែដូចកូនកំមុំនៅអាស៊ីមួយដែរតាបាទលោកបណ្ឌិតថាយើងអាចយកគំនិតពីខាងប្រទេសលោកសេរីយើងមកទៅដើម្បីយកបទពិសោធន៍របស់គេយើងអាចនឹងអភិវឌ្ឍខ្លួនឯងអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនតែបើយើងមើលទៅកម្ពុជាមានការលើកឡើងច្រើនហើយថាប្រទេសកម្ពុជាជាប់ទៅដោយការថាភូមិសាស្ត្រនយោបាយចិនយួននោះដែលมันអាចនឹងទៅចាប់ដៃឬក៏ទៅទទួលយកគំនិតពីខាងប្រទេសលោកសេរីមកធ្វើការអភិវឌ្ឍបាននោះបាទអរគុណសំណួរនេះល្អណាស់ខ្ញុំសូមដូរតំណែងបន្តិចខ្ញុំគ្រាន់តែថាប្រទេសកម្ពុជានៅចន្លោះចិននិងវៀតណាមបាទកន្លែងនេះគឺជាភូមិសាស្ត្រនយោបាយមួយដែលយើងត្រូវគិតបញ្ហាចំនួននេះធំណាស់អញ្ចឹងសូមឲ្យមេដឹកនាំខ្មែរយើងនឹងមើលដែររឿងបញ្ហានេះគឺបើយើងចាប់អ្នកណាមួយឲ្យពិតប្រាកដនោះខ្មែរនឹងគ្រោះថ្នាក់ទៅវិញទេឧទាហរណ៍ខ្មែរចាប់អាមេរិកខ្មែររលាយប្រទេសធ្លាក់ចូលដល់វាលពិឃាតខ្មែរចាប់ចិនអស់លីងមកដល់សពថ្ងៃនេះអស់ទាំងរ៉ែទៅទៀតបាទអញ្ចឹងរឿងបញ្ហានេះយើងត្រូវសិក្សាឲ្យបានច្បាស់ជាពិសេសក្នុងបញ្ហាភូមិសាស្ត្រនយោបាយ
ថាតើយើងត្រូវដឹកនាំរបៀបណាដើម្បីឲ្យរួចផុតពីប្រព័ន្ធនៃការគៀបសង្កត់បរទេសអញ្ចឹងយើងសង្កេតមើលទៅលើពិភពលោកគឺយើងយកអីមកដាក់គឺយើងយកច្បាប់មកដាក់បន្ទាប់ពីខ្មែរឯកភាពគ្នាហើយយើងយកប្រព័ន្ធច្បាប់យកមកដាក់ហើយមិនមានអ្នកណាគៀបសង្កត់ថាត្រូវតែដើរតាមប្រទេសរបស់ខ្លួនទេអញ្ចឹងបើមេដឹកនាំមានឆន្ទៈយើងអាចយកគំរូពីប្រទេសគេមកដើម្បីធ្វើឲ្យត្រូវជាគំរូបទពិសោធន៍នៃប្រទេសយើងចង់និយាយថាកាត់មួកគេតម្រូវក្បាលខ្មែរអញ្ចឹងកន្លែងហ្នឹងអញ្ចឹងហើយយើងមើលថាបើយើងចាប់វៀតណាមយើងរងគ្រោះចាប់ចិនខ្លាំងពេកក៏យើងរងគ្រោះចាប់អាមេរិកខ្លាំងពេកក៏យើងរងគ្រោះអញ្ចឹងបច្ចុប្បន្ននេះទាមទារឲ្យមេដឹកនាំនឹងពិចារណាឲ្យបានច្បាស់ព្រោះសប្តាហ៍ថ្ងៃនេះយើងឃើញថាបញ្ហាការរត់ប្រណាំងនៅសេដ្ឋកិច្ចពិភពលោកក៏ដូចជាសេដ្ឋកិច្ចក្នុងតំបន់ការរត់ប្រណាំងនៅសភាវុធក្នុងតំបន់ជាពិសេសប្រទេសវៀតណាមប្រទេសថៃប្រទេសម៉ាឡេស៊ីអីនៅក្នុងតំបន់នេះសុទ្ធតែគេរហូតដល់រត់ប្រណាំងសភាវុធអញ្ចឹងសួរថាកម្ពុជាមានអីអញ្ចឹងមានតែវិធីដោះស្រាយនឹងហើយឯកភាពជាតិនឹងហើយយកគំរូពីណាមកក៏ដោយឲ្យតែធ្វើម៉េចដើម្បីការពារនៅអធិបតេយ្យភាពខ្លួនបានអានឹងប្រជាជននឹងគ្រប់គ្រងហើយបាទលោកទៅសំណួរមួយទៀតនេះយើងនិយាយហាក់បីដូចជាសំណួរមួយដែលវាពិបាកនឹងយល់ដែរសម្រាប់ប្រជាពលរដ្ឋខ្មែរគេតែងតែលើកឡើងនិយាយរបៀបបែកកំ pl ែងអញ្ចឹងទៅគេឃើញតាមប៉ាណូនៅក្នុងទីក្រុងភ្នំពេញក្តីនៅតាមខេត្តក្តីគេដាក់ថាស្រាបៀរជាតិមោទនភាពជាតិខ្មែរអញ្ចឹងហើយអ្វីដែលគេបានប្រសេលើកជាទស្សនៈឲ្យខ្មែរបានមើលឃើញជិះទៅជិះមកឃើញតាមផ្លូវរាល់ថ្ងៃអញ្ចឹងហើយអានេះវាជាបញ្ហាជាតិនិយមទេគេយកស្រាបៀរនោះយកមកផុសបំផុលឲ្យក្នុងអារម្មណ៍ខ្មែរចេញក៏ឃើញចូលក៏ឃើញតាមផ្លូវហ្នឹងបាទកន្លែងនេះគឺជាការខុសឆ្គងមួយធ្ងន់ណាស់បាទខុសឆ្គងដែលខ្ញុំមើលឃើញបច្ចុប្បន្នដែលតាក់ទងនឹងបញ្ហាជាតិនិយមនេះគឺកំហុសឆ្គងទី1ផ្នែកអក្សរសាស្ត្រមិនមែនខុសធម្មតាខុសនៅលើបង្គោលសីមាទៅទៀតខុសទៅលើប៉ាណូបង្ហាញផ្លូវទៅទៀតអាស្លាកសញ្ញាធំណាបង្ហាញផ្លូវស្រុកនេះហ្នឹងក៏សរសេរខុសទៅទៀតដោយគ្មានការត្រួតពិនិត្យនេះគឺជាកំហុសធ្ងន់ណាស់ផ្នែកអក្សរសាស្ត្រទី1ទី2រឿងបញ្ហាផ្នែកផ្សាយពាណិជ្ជកម្មនេះបើយើងនិយាយពីកំហុសឆ្គងវិញមិនដឹងជាខុសកម្រិតណាទេព្រោះប្រទេសកម្ពុជាបើយើងគិតឲ្យដល់ប្រទេសកម្ពុជាខាត់បងធ្ងន់ធ្ងរណាស់មួយឆ្នាំពីរឿងបញ្ហាការផ្សាយពាណិជ្ជកម្មនៃគ្រឿងសង្វឹងនេះយើងបាច់ឧទាហរណ៍អីទេឧទាហរណ៍តែពីគ្រោះថ្នាក់ចរាចរណ៍កើតឡើងពីគ្រឿងសង្វឹងអញ្ចឹងកន្លែងនេះគឺមិនមែនជាមោទនជាតិខ្មែរទេស្រាបៀរនេះកន្លែងហ្នឹងឯងដែលបាត់ព្រលឹងកន្លែងហ្នឹងដែលខ្មែរយើងបាត់ព្រលឹងគេយកស្រាបៀរគេមកបំពុលយើងទៅជាមោទនភាពឲ្យគេបើមោទនភាពជាតិខ្មែរនោះទឹកថ្នោតនោះស្ករថ្នោតនោះបើអស់លោកម្នាក់ពិសាស្ករផែនស្ករថ្នោតមួយដុំប្រជាជនយើងប្រមាណលាននាក់ដែលជួយខ្មែរនោះបានជាមោទនភាពជាតិខ្មែរនោះដែលជាព្រលឹងខ្មែរយើងត្រូវគិតពីអានោះអញ្ចឹងហើយបានជាយើងនៅច្រើនណាស់បើនិយាយពីរឿងបញ្ហាការខុសឆ្គងអីហ្នឹងគឺនៅច្រើនណាស់អញ្ចឹងហើយក៏ខ្ញុំសនំពរដែរគឺបញ្ហានេះត្រូវស្ថាប័នមានសមត្ថកិច្ចត្រួតពិនិត្យឡើងវិញក្នុងការបញ្ហាផ្សាយពាណិជ្ជកម្មខ្ញុំឃើញច្បាប់ចេញហើយបញ្ហាផ្សាយពាណិជ្ជកម្មក្នុងទូរទស្សន៍ពីរឿងបញ្ហាគ្រឿងសង្វឹងគ្រឿងអីហ្នឹងគឺមានហើយប៉ុន្តែដូចអត់ទាន់ឃើញពីន័យនៃទូរទស្សន៍ឬក៏ពីន័យការផ្សាយពាណិជ្ជកម្មយ៉ាងណានោះអត់ទាន់ឃើញតែច្បាប់អញ្ចឹងអាការមិនអនុវត្តច្បាប់ហ្នឹងហើយដែលធ្វើឲ្យអ្នកចំនួនក្រោយអត់គោរពច្បាប់ដូចគ្នាអញ្ចឹងហើយបានខ្ញុំសនំពរថាឲ្យការគោរពច្បាប់ផ្ដើមចេញពីអ្នកដឹកនាំផ្ដើមចេញពីមនុស្សចាស់បាទលោកនេះដោយសារពេលវេលាយើងមកដល់ជិតចុងបញ្ចប់នៃកម្មវិធីហើយជាចុងក្រោយនេះចង់ជំរាបសួរលោកបណ្ឌិតថាបើប្រជាជាតិមួយហ្នឹងមិនមានគំនិតជាតិនិយមទៅហើយតើប្រទេសហ្នឹងនឹងទៅយ៉ាងណាហើយបើតាមទស្សនៈរបស់លោកបណ្ឌិតវិញតើសម្រាប់ប្រទេសកម្ពុជាផ្ទាល់ហ្មងណាដែលយើងជាជនជាតិកម្ពុជាជនជាតិខ្មែរដូចគ្នាថាតើត្រូវធ្វើយ៉ាងណាដើម្បីឲ្យពលរដ្ឋហ្នឹងមានគំនិតជាតិនិយមឡើងនោះបាទសូមអរគុណ
ក៏ដូចជាការអំពាវនាវដែរកន្លែងនេះសូមឲ្យខ្មែរយើងភ្ញាក់ឡើងបាទភ្ញាក់សួរថាហេតុអីបានជាភ្ញាក់ឡើងព្រោះបច្ចុប្បន្ននេះយើងឃើញថាវប្បធម៌បរទេសកំពុងតែវាយលុកហើយបើសិនណាជាក៏ស្ថាប័នមានសមត្ថកិច្ចមិនបានយកចិត្តទុកដាក់ក្នុងបញ្ហានេះទេយើងនឹងបាត់បង់ជាតិសាសន៍យើងជាតិសាសន៍យើងនឹងคล้ายជាជនជាតិភាគតិចយើងពិនិត្យមើលរឿងបញ្ហាមួយដែលខ្ញុំមានការសោកស្ដាយគឺទីក្រុងភ្នំពេញនៅរដូវចូលឆ្នាំចិនសុទ្ធតែតបតែផ្ទះតាមរបៀបចិនកន្លែងនេះហើយដែលគេហៅថាការបាត់បង់វប្បធម៌គឺចិនបញ្ជ្រាបចូលនៅវប្បធម៌របស់ខ្លួនអញ្ចឹងចិនគេដើរតាមដងផ្លូវហ្នឹងគេមិនបាច់ធ្វើអាណានិគមដាក់ទ័ពដាក់អីមកលើទីក្រុងភ្នំពេញដាក់ទ័ពមកលើកម្ពុជាទេគឺគេគ្រាន់តែបញ្ចូលវប្បធម៌មកយើងអត់បានគិតពិចារណាយើងយកវប្បធម៌គេមកអនុវត្តទាំងងងឹតងងល់ដោយមិនមានការពិចារណាធ្វើឲ្យជាតិយើងធ្លាក់ចុះនិងคล้ายទៅជាជនជាតិភាគតិចកន្លែងនេះខ្ញុំបានចុះស្រាវជ្រាវផ្ទាល់នៅថ្ងៃចូលឆ្នាំចិនទៅជួបអ្នកដែលទៅទិញអីវ៉ាន់សែនសួរថាសែនធ្វើអីដឹងអីដល់ថ្ងៃចិនសែនគេទៅដល់ខ្ញុំសួរថាមានខ្សែស្រឡាយចិនអីទេដែលទៅសែននឹងគេតម្រូវឲ្យសែនអញ្ចឹងត្មងឬយ៉ាងម៉េចខ្ញុំថាអត់ទេគាត់ថាអត់ទេខ្ញុំឃើញគេសែនទៅរស់ស៊ីមានបានទៅគឺគាត់ធ្វើតាមគេទៅរហូតដល់ខ្ញុំដេញគាត់សួរថាសែនយ៉ាងម៉េចគាត់អត់ដឹងផងអញ្ចឹងហ្នឹងឯងដែលធ្វើតាមគេយកវប្បធម៌គេមកអនុវត្តហើយកន្លែងនេះកុំបន្ទោសគាត់គឺបន្ទោសអ្នកដឹកនាំកន្លែងនេះយើងត្រូវមានការផ្សព្វផ្សាយឲ្យបានច្បាស់លាស់ត្រូវមានគណៈកម្មការឲ្យបានត្រឹមត្រូវឧទាហរណ៍ដែលខ្ញុំចាំមិនភ្លេចនៅឆ្នាំ2004នៅខេត្តមួយនោះដោយសារប្រជាជនយើងគាត់អត់ចេះហើយក្រសួងស្ថាប័នពាក់ព័ន្ធអត់បានបកប្រែពីជីដាក់ស្រូវហ្នឹងអត់បានបកប្រែជាភាសាខ្មែរនៅលើហ្នឹងគាត់យកជីហ្នឹងទៅដាក់ស្រូវដល់តែយកទៅដាក់ស្រូវវាកើតបានទៅសត្វល្អិតស៊ីស្រូវគាត់អស់ទៀតអញ្ចឹងអាហ្នឹងដែលយើងអត់គិតដែលយើងយករបស់គេមកដាក់ទាំងដុំដោយមិនបានបុកជាម្សៅឲ្យចេញជារបស់ខ្មែរឥឡូវហ្នឹងមានបញ្ហាថ្នាំពេទ្យមួយទៀតបញ្ហាថ្នាំពេទ្យខ្ញុំឃើញបកអរគុណហើយចំពោះក្រសួងសុខាភិបាលដែលលោកបានបកមួយចំនួនប្រហែលជា 20% ដែរអញ្ចឹងថ្នាំពេទ្យនេះក៏ជាការគ្រោះថ្នាក់មួយដែរបាទបើយើងមិនមានគណៈកម្មការក្នុងការបកប្រែសម្រាប់ឲ្យប្រជាពលរដ្ឋយល់ដឹងទេគឺធ្វើឲ្យគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋយើងហើយបច្ចុប្បន្ននេះខ្ញុំកំពុងតែព្រួយបារម្ភទី1វប្បធម៌បរទេសកំពុងតែវាយលុកយុវជនខ្មែរទី2សារជាតិគីមីកំពុងតែវាយលុកដល់យុវជនខ្មែរកន្លែងនេះហើយដែលធ្វើឲ្យសេដ្ឋកិច្ចយើងខាតបង់ច្រើននៅពេលដែលយើងប៉ះពាល់ដល់សុខភាពយើងខ្វះទំនុកចិត្តមានន័យថាស្ថាប័នពាក់ព័ន្ធធ្វើឲ្យប្រជាជនយើងខ្វះទំនុកចិត្តគាត់ទៅព្យាបាលនៅបរទេសអញ្ចឹងឃើញធ្វើឲ្យខាតបង់សេដ្ឋកិច្ចអញ្ចឹងកន្លែងនេះសូមឲ្យថ្នាក់ដឹកនាំក៏ដូចជាស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់កន្លែងនេះហើយសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ភ្ញាក់រលឹកឡើងនៅស្វែងយល់ពីអ្វីដែលជានយោបាយអ្វីដែលជាវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ខ្មែរសូមឲ្យខ្មែរទាំងអស់បដូរផ្នត់គំនិតឡើងវិញមកស្រឡាញ់គ្នារាប់អានគ្នាចាត់ទុកថាខ្មែរតែមួយបាទសូមអរគុណបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីគោរពរាប់អានលោកអ្នកកំពុងតែតាមដានស្ដាប់នៅនេតិកិច្ចសំណួរដេញដោលជុំវិញទៅនឹងប្រធានបទការបណ្ដុះជាតិនិយមបាទដោយសារតែពេលវេលាយើងបានអស់ហើយយើងខ្ញុំក៏សូមបញ្ចប់កិច្ចសំណួរដេញដោលត្រឹមនេះនិងក៏សូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ទីចុងបញ្ចប់នៃកម្មវិធីហើយក៏សូមថ្លែងអំណរគុណលោកសាស្ត្រាចារ្យរស់រវុធដែលជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយដែលបានផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ធ្វើបទសម្ភាសន៍បាទអរគុណនិងសូមជម្រាបលាលោកបណ្ឌិតបាទសូមអរគុណបាទជម្រាបលា